អស់មកវិញហើយជាមួយនឹង SKS របស់ប្រូ1ទៅ1 2 3 test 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 ទៅអីបាទតែទៀត84ហោះមកមួយគ្រាប់ទៀតហើយបងបងស្ពេសដាំបាញ់ទៅថ្មមួយដើម្បីជាការបញ្ញាអារម្មណ៍តែទៀតបាទស្ពេសផែផែផែបាទមិនទាន់ត្រូវមួយគ្រាប់ទេបងចាំបាទរហូតចេញមួយតែតែមួយគ្រាប់អីបាទញាក់សាច់ត្រូវគូតតែគូតថយមួយអត់មកអស់គ្រាប់អីបាទទៅបងសិនថាខ្ញុំអត់លិតអញ្ចឹងបាទងាកឆ្វេងតែតែទៅវិញបាទកំពុងទៅហោះវិញអានោះត្រូវពីរគ្រាប់ពីរឡូដែរប្រូវទៅត្រូវពីរគ្រាប់ដូចវាដែរបាទបាទក៏ហោះមួយបាទអងវិញមកហោះមួយអីបាទបែកក្បាលហើយអាយ៉ាមិនខាននិយាយសំឡេងពីខាងក្រោយជាមួយ suppressor ដកទៅវិញសារទីថ្មីបាទញាក់ស្ដាំពេលលើឆ្លងបាទបាត់ណោហើយពត់សង្គីសងាកទៀតបាទ spray រត់ទឹកខ្នល់អាមើលវិញលោមានមនុស្សដែរបាទមើលចាប់ដាំឈើងាកតិចដកសិនអែមចោលបាទ ATS ទៅវិញដកទៀតវុចបាទត្រូវមក84អានោះត្រូវមក SK ចាក់ plus 8 មួយបាទចាក់ pen killer មួយទៀតអរគុណប្រូនីកាផង100សាអរគុណច្រើនបាទគ្រាប់84ហោះមកទៀតសំឡេងខាននៅខាងក្រោយជាមួយនឹង suppressor បាទអាយ៉ាខោះមកទៀត84ងាកទៅខាងក្រោយតខាននឹងអីតែម្ដងបាទញាក់ស្ដាំញាក់ឆ្វេងបាទអោនមួយបាទអោឃើញមួយអូហូនមកមួយបាត់ហើយដកជំងឺ SF ប្រាច់ចោលនោះប៉ែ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 ដាច់បាត់ហើយបាទអូហូបាទញាក់ទៅក្រោមទៀតបាទលោតមួយបាទដូចកង្កែបអញ្ចឹងបាទដោបងមួយរីឡតមួយទៀតចូលទៅក្រោមបាទគេរះឡើងមកហើយញាក់ស្ដាំបាទថយក្រោយមកបាទឃើញមួយដល់បាក់បាច់ជីវិតចោលដំណងញាក់ឆ្វេងញាក់ឆ្វេងញាក់ឆ្វេងគួយស្ដាំបាត់បាទមកមួយទៀតបើហៅចោលមួយទៀតអូហូបាទរីឡតបោកបោកមួយទៀតថយក្រោយសិនបាទចាក់ទៅលើ post aid មួយបាទអូខេញ័រផ្លៅបាទកណ្ដាពេលនេះគឺអាវក្រោះជាមួយនឹងមួកគឺក្រហមបាត់ទៅហើយមិនងាយងាប់បាទចាក់ pen killer មួយអបោថយក្រោយកែចាំមួយទៀតឬសំឡេងសំរុកជើងសុបសុបសុបមកហើយអញ្ញាស្ដាំឃើញក្បាលប៉ែប៉ែប៉ែស្វែងបាទស្ដាំស៊ូតស៊ូតបាទតោះកាសចោលគាត់ជាអ្នកសម្លាច់រកតាមដងបាទអាយ៉ាណាវាចេះបាត់ហើយអីយ៉ាអូដាច់បាត់ហើយបងអូចាំអឺគេសាច់បាទស៊ីមកស្បតអស់ទៅហើយបាទបាទទៅលើលើសំឡេងបាញ់នៅខាងលើទៀតហើយបាទថយមកសិនបាទមកថយចាក់ទៅលើ post aid 1បាទ10នាក់ drop a line គាត់អឺដាក់ទីខាងគាត់បាទថយមកសិនរះចូលទៅទៀតបាទឃើញមួយវេមួយហ្នឹងឯងបាញ់គេភ្លឺភ្លឺគេបាញ់ងាប់ទេគេអត់ឃើញមួយទៀតហោះពីខាងក្រោយតែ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 បាទតយមកទៀតដកមួយស្ដាំមួយមកជឿហោះមួយទៅស្ដាំឆ្វេងបាទគ្រាប់មកមិនទៅណាទៅណីទៀតទៅហើយថយមកសិនបាទមកឯបាទទៅថយមកគ្រាប់ហើយបាទពីអាកែអូអូចាំបាច់ឈាមតោះចាក់ទៅលើបោះសេតមួយសិនមកអាក្រោះអូថយមកសិនបាទអោនអោនបាច់ឲ្យក្រោះបាត់ហើយនៅសល់តែមួកថ្មីចាំរើបានបាទអោនឆ្វេងញ៉ាំស្ដាំបាទថយនឹងរះទៅខាងឆ្វេងខាងស្ដាំតែម្ដងបាទឡើងទៅលើឃើញងូស្មោកមួយគេកុកស្មោកកំពុងតែ spray ចាំគ្នាបាទងាកស្ដាំងាកឆ្វេងអាយ៉ាអូបាទកំពុងតែរំជើបរំជួលញាប់ញាប់ពេញអូរ៉ាតែម្ដងបាទថយសិនលើសំឡេងរត់ក្នុងជើងឡើងមកសឹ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 កបាទថយមួយ spray មួយអត់ទាន់ត្រូវទេបាទអាយ៉ាដល់មួយបាត់ហើយបាទសំឡេងយក AUG កំពុងតែហោះសូរីគឺក្រោសាបាទកំពុងតែបាញ់រះតបមកវិញគប់ប្របែកចោលលើមួយបាទថយមករត់ទៅស្ដាំជាមួយសំឡេង M3 មួយទៀតហើយបាទអាយ៉ាអូអូដួលមួយទៀតហើយបាទថយមកសិនដោបងមួយ suppressor បាទជូវីយូអាជូវីសិតអត់ដោមួយចាក់លើ plus 8មួយទៀតចុយមកប៉ែនេះសបោ plus 8មកវិញបាទថយនឹងសំឡេងចំណុចជើងខោមកទៀតហើយបាទធ្វើមួយទៀតអាយ៉ាមួកអូអូដាច់បងក្រូសាបាទហើយខ្ញុំចាប់តែដងបាទអូហូអញ្ចឹងណ៎ចាប់តែសោះមកតែយើខ្ញុំអត់មានអាយក្រខ្ញុំមានអាយក្រមិនអាយ